ទៅតាសិកជនយើងមកមើលពីការចូលរួមរបស់យុវជនវិញម្ដងក្នុងនោះគឺយុវជន២រូបដែលជាអតីតសមាជិកចលនាមេដាធម្មជាតិរបស់អេឡិចនៅក្នុងតំបន់អរ៉ែងនៃខេត្តកោះកុង គឺពេលនេះពួកគាត់បានប្រកាសចូលរួមជាសមាជិករបស់អង្គការមេដាធម៌ជាតិក្រោមការដឹកនាំរបស់លោកមេងហេងដើម្បីអនុវត្តការងារការពៀបដិឋានធនធានធម៌ជាតិនិងការអភិវឌ្ឍសង្គមជាមួយរដ្ឋាភិបាលកម្ពុជាលោកមេងហេងដែលជាប្រធានអង្គការមេដាធម៌ជាតិបានប្រកាសស្វាគមន៍ចំពោះយុវជន2នាក់ដែលជាអតីតសមាជិកចលនាមេដាធម៌ជាតិរបស់អេលិចធ្លាប់មាននានាការខុសឆ្គងដោយសារមិនតวนយល់ច្បាស់ ពីគោលនយោបាយនិងគោលការណ៍ច្បាប់របស់រដ្ឋធម្មភាច្បាស់លាស់ទើបបណ្ដាលឲ្យល ུང་ គួនជាមួយនឹងក្រមបរទេសធ្វើសកម្មភាពខុសច្បងជាបន្តបន្ទាប់ប៉ុន្តែពេលនេះបានយល់ច្បាស់និងបានត្រឡប់មកធ្វើសកម្មភាពត្រឹមត្រូវឡើងវិញចំណែកយុវជន២រូបដែលជាអតីតសមាជិកចលនាមេដាធម៌ជាតិរបស់អេលិកនៅតំបន់អារ៉ែងខេត្តកោះកុងដែលទើបតែប្រកាសចូលរួមសកម្មភាពជាមួយអង្គការមេដាធម៌ជាតិរបស់លោកម៉េងហេង បានបដិញ្ញាចិត្តធ្វើសកម្មភាពការពារបរិស្ថាននិងធនធានឲ្យបានត្រឹមត្រូវជាមួយរដ្ឋាភិបាលនិងឈប់ចាញ់បោកក្រុមបរទេសទៅធ្វើសកម្មភាពខុសឆ្គងបន្តទៀតនេះពេលខាងមុខបាទជារងខ្ញុំសូមស្វាគមន៍ទទួលបងប្អូនទាំងគ្នាដែលមកកាន់តំបានអរ៉ែងហើយជាពិសេសសមាជិកថ្មីរបស់ពូខ្ញុំដែលមកកាន់ទីនេះផងដែរគឺលោកខផលចំរើនហើយជាមួយនឹងបងឈួនផល គាត់ធ្វើការងារនៅខេត្តកោះកុងនេះស្រាប់បាទថ្ងៃនេះផងដែរគឺដូចដឹងស្រាប់ហើយកន្លងមកគឺយើងធ្វើការប្រកាសនៅការចូលរួមគោលនយោបាយជាមួយនឹងរាជរដ្ឋាភិបាលពីព្រោះថាកន្លងមកយើងបានធ្វើការងារមួយចំនួនធំក្នុងការខុសច្បាប់ទៅលើការការពារプレ ஷ ឺឬមួយក៏ចូលរួមធ្វើសកម្មភាព ក្រមលិខិតនៃការការពីបាតាននឹងក៏ជិះប៉ារប័តពណ៌រួមជាមួយក៏បង្កើតជជលនាតាំងថ្ងៃក្រូនព្រមរលំរដ្ឋបាលឥឡូវនេះយើងផ្លាស់បដូរផ្នត់កំណត់ថ្មីក្នុងការមកជួបរួមជាមួយនឹងកូននយោបាយរបស់រដ្ឋបាលក្នុងការការពីបាតានហើយអញ្ចឹងសូមឲ្យសមាជិកថ្មីរបស់ខ្ញុំគាត់មានមតិ បានបានជំនាញខ្ញុំបានឈ្មោះឈួនផលតេតងជាមួយនឹងការងារបន្តបន្តទៀតនេះគឺខ្ញុំចូលរួមជាមួយនឹងបងមេងហេងដែលជាប្រធានក្នុងអង្គការជាគាត់ដៅគឺគាត់បានផ្ដោតទៅលើធម្មជាតិនិងតេតងជាមួយនឹងទេជតាមតំបន់បារ៉ែងឬនឹងតំបន់ផ្សេងទៀតនៅទីរួមខេត្តកោះកុងសម្រាប់ខ្ញុំមាន គេថាចំណាប់អារម្មណ៍សบายរីករឿនក្នុងការចូលរួមនឹងសហការជាមួយនឹងគាត់ដើម្បីឲ្យដំណើរការរឿងនេះទៅថ្ងៃក្រោមមកទៅទូទៅបាននៅគេថាគុណសម្បត្តិខ្ពស់បាទសូមអរគុណចា៎ជំរាបសួរបាទខ្ញុំខ្ញុំឈ្មោះផលចំរើន បាទសម្រាប់ការត្រឡប់មកចូលរួមនេះយើងសប្បាយចិត្តនឹងការឃើញត្រឡប់មកមានការចូលរួមត្រឡប់ឡើងវិញជាមួយនឹងការធ្វើការជាមួយនឹងសហគមន៍ក៏ដូចជាការចូលរួមដើម្បីផ្សព្វផ្សាយនៅតំបន់អរ៉ៃតាមគោលនយោបាយរបស់រដ្ឋាភិបាលដែលបានកំណត់ទុក អត់តាំងពីដំបូងឡើយហើយយើងឃើញថាការចូលរួមត្រឡប់មកលើកនេះគឺខ្ញុំសង្ឃឹមថាការចូលរួមម្ដងនេះនឹងមានការផលផលសារជាថ្មីដើម្បីការពៀនតម្បន់មួយនេះក៏ដូចជារក្សាប្រៃចុងក្រោយរបស់ប្រទេសកម្ពុជាផងដែរបាទអរគុណ ខ្ញុំមិនមិនមានអីច្រើនសម្រាប់យុវជនខ្ញុំសង្កេតថាយុវជននឹងកលេចឃើញពីសកម្មភាពរបស់ពួកយើងនៅពេលបន្ទាប់ទៀតហើយពួកយើងនឹងធ្វើឲ្យឲ្យយើងនឹងបង្ហាញទៅយុវជនដទៃទៀតប្រហែលថាការធ្វើនេះមិនមែនសុទ្ធតែជារឿងមួយដែលដែលផ្ដាល់ផ្ដាមកំណត់ដោយពួកយើងទេហើយយើងធ្វើដើម្បីប្រយោជន៍រួមយើងមិនធ្វើការដើម្បីបំរើបកលណាមួយទេលោកមេឃហេកបានអំពីនីវដល់សមាជិកយុវជនចលនាមេដាធម្មជាតិដទៃទៀតដែលជាក្រុមខុសច្បាប់របស់លោកអេលិក ដោយធ្វើសកម្មភាពក្រោមលិខិតការពិបរិស្ថានដើម្បីចង់បង្កើតបដិវត្តពណ៌ចង់បដូររំលំរដ្ឋាភិបាលនិងបងខូចឈ្មោះរដ្ឋាភិបាលកម្ពុជាក៏ដូចជាឲ្យកម្ពុជាអបអរកិត្តិយសសូមសកម្មជននិងក្រុមយុវជនដែលស្រឡាញ់បរិស្ថាននិងធម្មជាតិសូមមេត្តាចូលរួមសកម្មភាពជាមួយអង្គការមេដាធម្មជាតិរបស់លោកមេងហេងវិញក្នុងការចូលរួមយ៉ាងពិតប្រាកដចូលរួមចំណាយពិតប្រាកដដើម្បីរក្សាការពីសុខសន្តិភាពវប្បធម៌និងអធិបតេយ្យភាពក្រោមការដឹកនាំរបស់ប្រជា មុខរីករតថាភិបាលបច្ចុប្បន្ននិងទៅអនាគតដ៏រុងរឿង